ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយជួបខ្ញុំខ្ញុំចេញហួយស្វាគមន៍មកកាន់វីដេអូថ្មីដែលវីដេអូមួយនេះផងដែរគឺខ្ញុំមកនិយាយតទៅជាមួយនឹងប្រធានបទថ្មីទៀតហើយតទៅជាមួយនឹងជំងឺមេរោគកាពះ Helicobacter អញ្ចឹងសម្រាប់អ្នកដែលគាត់កំពុងតែជួបប្រទះនៅបញ្ហាមានជំងឺមេរោគក្នុងកាពះនេះគឺអ្នកទាំងអស់គ្នាប្រកាសចង់ដឹងថាជំងឺគឺជាជំងឺអីមានរោគសញ្ញាម៉េចមូលហេតុបង្កដោយសារអីហើយវិធីព្យាបាលនិងវិធីការពារអីបែបម៉េចបែបម៉េចគឺអ្នកទាំងអស់គ្នាអាចទស្សនាវីដេអូនេះរហូតដល់ចប់បានអញ្ចឹងវីដេអូនេះគឺ sponsor ដោយទឹកបណ្ដុះសក់ Hela Hair Tonic Spray អញ្ចឹងសម្រាប់អ្នកដែលគាត់កំពុងមានបញ្ហាសក់ខូចសក់ឈូសសក់ដាច់សក់សពងសក់បែកចុងសក់ស្ងួតជាពិសេសហ្នឹងគឺសក់អត់ងាយដុះវែងលឿនតែម្ដងគឺអ្នកទាំងអស់គ្នាអាចសាកប្រើជាមួយនឹងទឹកបណ្ដុះសក់ Hela Hair Tonic Spray នេះបានសម្រាប់ព័ត៌មានលម្អិតគឺអ្នកទាំងអស់គ្នាអាច chat ចូលទៅកាន់ page Hela Hair Tonic Spray បានអរគុណអញ្ចឹងមេរោគក្នុងកាពះដែលគេហៅថា Helicobacter pylori ហ្នឹងគឺជាមេរោគម្យ៉ាងដែលស្ថិតនៅក្នុងក្រុមក្រាម negative ដែលគេហៅថាក្រាមអវិជ្ជមានហើយជាក្រុមមេរោគមួយប្រភេទដែលមានលទ្ធភាពអាចរស់នៅនៅក្នុងទឹកអស៊ីកាពះរបស់មនុស្សយើងបានអាចច្រើនជាង50%នៃប្រជាជនក្នុងពិភពលោកដែលមានផ្ទុកមេរោគហ្នឹងហើយច្រើនជាង80%អ្នកដែលមានផ្ទុកមេរោគហ្នឹងនៅក្នុងខ្លួនអត់មានរោគសញ្ញាអីទាំងអស់ហើយការចម្លងរបស់មេរោគ Helicobacter ហ្នឹងគឺវាអាចមានឡើងតាមរយៈការហូបអាហារដែលអត់មានអនាម័យតាមរយៈការប៉ះពាល់ជាមួយនឹងទឹកមាត់ហើយនិងលាមករបស់អ្នកជំងឺផងដែរហើយមេរោគ Helicobacter ហ្នឹងគឺវាមានសមត្ថភាពពិសេសមួយដែលអាចបង្កឲ្យមានការបញ្ចេញជាតិអាស៊ីតកាពះច្រើនលើសពីកម្រិតធម្មតានៃតម្រូវការប្រចាំថ្ងៃរបស់យើងដែលវាអាចបណ្ដាលឲ្យមានការលើសជាតិអាស៊ីតក្នុងកាពះវិបត្តិនៃការរំលាយអាហារជំងឺលាកសាច់កាពះរ៉ាំរ៉ៃជំងឺដំបៅកាពះនិងមហារីកកាពះផងដែរហើយការពិនិត្យនិងស្វែងរកវត្តមាននៃមេរោគ Helicobacter ហ្នឹងគឺវានៅលើគ្រប់អ្នកជំងឺដែលមានសញ្ញាឈឺកាពះគឺមានសារៈសំខាន់ខ្លាំងមែនទែនក្នុងការព្យាបាលអ្នកជំងឺកាពះឲ្យមានប្រសិទ្ធភាពកាន់តែខ្ពស់និងជួយអ្នកជំងឺដើម្បីការពារការវិវត្តរ៉ាំរ៉ៃនិងមានសភាពធ្ងន់ធ្ងរនៃបញ្ហាកាពះចំពោះរោគសញ្ញានិងផលវិបាកដែលអាចកើតមានលើអ្នកជំងឺដែលមានផ្ទុកនៅមេរោគកាពះហ្នឹងមានដូចជាវិបត្តិនៃការរំលាយអាហារលាកកាពះរ៉ាំរ៉ៃនិងអត់ជាតិដាច់ក្រោយពីព្យាបាលដំបៅកាពះរ៉ាំរ៉ៃហើយអាចបង្កជាការហូរឈាមពីប្រដាប់រំលាយអាហារនិងបាត់បង់ក៏ដូចជាខ្វះគ្រាប់ឈាមក្រហមដុំហារីកក្នុងកាពះលាក់នឹងលាក់និយាយទៅវានៅមានច្រើនទៀតហើយចំពោះវិធីផ្សេងៗទៀតក្នុងការពិនិត្យមេរោគ Helicobacter ហ្នឹងគឺយើងអាចយកទឹកអង្អែលឬក៏វិភាគសាច់កាពះអីអញ្ចឹងណាចំពោះវិធីផ្សេងៗទៀតក្នុងការពិនិត្យមេរោគ Helicobacter ហ្នឹងគឺយើងអាចយកទឹកអង្អែលឬក៏សាច់កាពះឬក៏អាចពិនិត្យលាមកឬក៏ខ្យល់ដង្ហើមអីអញ្ចឹងនិយាយទៅអ្នកនរគ្នាអាចមើលនៅលើវីដេអូនេះបានខ្ញុំដាក់ជូនដល់អ្នកទាំងអស់គ្នាមើលហើយចំពោះការព្យាបាលវិញគឺអ្វីដែលសំខាន់ហ្នឹងគឺគួរតែទៅជួបជាមួយនឹងគ្រូពេទ្យទៅដើម្បីទទួលបានការព្យាបាលឲ្យមានប្រសិទ្ធភាពអញ្ចឹងណាព្រោះដោយសារយើងត្រូវការពិនិត្យអីឲ្យបានច្បាស់លាស់ហើយមួយទៀតមានគេសួរថាតើសញ្ញាអីខ្លះដែលយើងអាចបញ្ជាក់ថាយើងអាចនឹងមានមេរោគក្នុងកាពះគឺអ្វីដែលសំខាន់គឺអ្នកទាំងអស់គ្នាបានទៅពិនិត្យជាមួយនឹងគ្រូពេទ្យណាដែលយើងអាចពិនិត្យទៅលើដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាមុននឹងអញ្ចឹងអាចឆប់សាច់កាពះក៏បានឬក៏ពិនិត្យឈាមអីក៏បានដែរប៉ុន្តែគាត់ថាបើសិនជាយើងមើលសាច់កាពះទៅវាអាចនឹងច្បាស់ជាងចំពោះការពិនិត្យឈាមហ្នឹងគឺវាអាចនឹងមើលឃើញដែរប៉ុន្តែវាបើសិនជាយើងធ្លាប់មានមេរោគកាពះពីមុនហើយយើងទៅពិនិត្យតាមរយៈឈាមទៀតគឺវានៅតែមានអញ្ចឹងប៉ុន្តែបើសិនជាយើងមានអាការៈថាចុកឆ្អល់ក្នុងពោះតឹងណែនចុងហើមកាហាយឬក៏ក្តៅចុងតែហើមលាមករបស់យើងមានពណ៌ខ្មៅឬក៏មានឈាមណាហ្នឹងគឺសញ្ញាមានមេរោគក្នុងកាពះហ្នឹងហើយក្នុងចំណោមនៃការពិនិត្យរោមេរោគកាពះទាំងអស់ហ្នឹងគឺវាមានលក្ខណៈពិសេសរៀងៗខ្លួនដូចជាការយកទឹកអង្អិលយកមកពិនិត្យវិធីហ្នឹងគឺតម្រូវឲ្យមានការសង់កាពះហើយអ្នកជំងឺភាគច្រើនគឺគាត់មានការភ័យខ្លាចអញ្ចឹងណាប៉ុន្តែវាមានផលចំណេញច្រើនមែនតើដូចជាបន្ថែមពីលើការរោមេរោគកាពះគឺយើងអាចធ្វើរោគវិនិច្ឆ័យបានថាអ្នកជំងឺហ្នឹងគឺគាត់មានបញ្ហានៅក្នុងកាពះផ្សេងទៀតដូចជាលាកកាពះដំបៅកាពះឬក៏មហារីកកាពះអត់ចឹងណាហើយមួយទៀតការធ្វើតេស្តលាមកនិងតេស្តដង្ហើមគឺអត់តម្រូវឲ្យអ្នកជំងឺហ្នឹងសង់កាពះទេប៉ុន្តែចំពោះការធ្វើតេស្តដង្ហើមវិញអ្នកជំងឺគ្រាន់តែធ្វើតាមការណែនាំរបស់គ្រូពេទ្យដោយផ្លុំខ្យល់ចូលទៅក្នុងថង់ហើយយកទៅពិនិត្យទៅគឺជាការស្រេចហ្មងហើយលទ្ធផលគឺទទួលបានភ្លាមៗបន្ទាប់ពីផ្លុំហ្នឹងហ្មងហើយចំពោះផលវិបាកវិញការដែលយើងព្យាបាលមេរោគកាពះអត់បានត្រឹមត្រូវទេជំងឺហ្នឹងវាអាចនឹងវិវត្តទៅជាលាកកាពះរ៉ាំរ៉ៃហើយអាចក្លាយទៅជាដំបៅកាពះនិងចុងក្រោយគឺមហារីកកាពះហ្មងអញ្ចឹងបើអ្នកទាំងអស់គ្នាមានរោគសញ្ញាក៏ដូចជាមានបញ្ហាទាំងអស់ហ្នឹងគួរតែជួបជាមួយគ្រូពេទ្យជាបន្ទាន់ទៅដើម្បីរកដំណោះស្រាយអញ្ចឹងណាអ្នកទាំងអស់គ្នាចាំវីដេអូមួយនេះគឺមានប៉ុណ្ណឹងទេបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីបន្ថែមទៀតអាច comment នៅខាងក្រោមវីដេអូនេះឬក៏ chat តាមរយៈ page របស់ខ្ញុំបានហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់បានទឹកបណ្ដុះសក់ Hela Hair Tonic Spray គឺអាច chat ចូលទៅកាន់ page Hela Hair Tonic Spray បានដែលទឹកបណ្ដុះសក់នេះគឺផ្ដោតសំខាន់ទៅលើជួយបញ្ហាសក់ខូចសក់ជ្រុះសក់ដាច់សក់សពងសក់ស្ងួតបែកចុងជាពិសេសគឺសក់ដាច់ហើយជួយបណ្ដុះសក់របស់យើងឲ្យដុះវែងលឿនខ្លាំងមែនតើហ្មងអញ្ចឹងដោយសារតែផលិតផលនេះគឺអ្នកលក់ប្រើផ្ទាល់អញ្ចឹងបើអ្នកទាំងអស់គ្នាចង់ដឹងព័ត៌មានលម្អិតអីបន្ថែមទៀតគឺអាច chat ចូលទៅកាន់ page ទៅដើម្បីឲ្យងាយស្រួលខ្ញុំណែនាំជូនអ្នកទាំងអស់គ្នាអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀត bye bye.